Cambodian Idol រដូវកាលទី3វគ្គ Veteran ជុំទី2គូថ្មីមួយទៀតនេះគឺបេក្ខជនសេងសម្រេចនិងបេក្ខជន Nel Compare ជាលើកទី1ដែលពួកគេជួបគ្នាជាការរៀបចំរបស់គណៈកម្មការទាំង4រូបឥឡូវមកជិះញាក់ញាក់នោះលងាជិះមែនតើនោះដូចគ្នាបងក៏លងានេះមិនដឹងធ្វើម៉េចណាបើថានេះគឺជាវិញ្ញាសាតម្រូវនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី3អ្នកទាំងពីរមានសម្លេងល្អពួកគេកំពុងតែពង្រឹងសមត្ថភាពរបស់ពួកគេឲ្យកាន់តែប្រសើរបើទោះជានឿយហត់និងត្រជាក់យ៉ាងណាក៏ដោយមកដល់ពេលនេះខ្ញុំបាទពិតជាមានអារម្មណ៍សប្បាយចិត្តតែជាពិសេសគឺខ្ញុំបានត្រូវប្រឈមមុខជាមួយនឹងធាតុអាកាសបាទគឺត្រជាក់ត្រជាក់ខ្លាំងមែនទែនគឺក៏ចូលមិនត្រូវចុះកូនអារ៉ាប្រាំទី1ស្នែបោះស្នែពិតមកប្រូលបាត់ញាំរៀងក៏មិនទិញអត់សូវចាំពីព្រោះថាបាត់នេះជាបាត់ថ្មីសម្រាប់ខ្ញុំអញ្ចឹងគឺមានហល់បាក់មែនទែនស្រេចដល់ណាកូនដល់ឡើងសន្លាក់ឡើងសល់សម្លេងទៀតហ៎ទោះបីជាយ៉ាងណាក៏ត្រូវតែតាំងចិត្តធ្វើម៉េចឲ្យបានល្អដើម្បីឲ្យគណៈកម្មការគាត់ជ្រើសយករូបខ្ញុំបាទអាចឆ្លងទៅវគ្គបន្តទៀតប្រឹងប្រែងទាំងអស់គ្នាណាបាទអូខេអញ្ចឹងជូនពរឲ្យបងអូនទាំងពីរទទួលបានជោគជ័យឆ្លងផុតទាំងពីរនាក់ទៅដល់វគ្គបន្តទៀតណាស៊ូស៊ូ Yes សួស្តីបងទាំងពីរជម្រាបសួរបងសួរបងជម្រាបសួរអរគុណសួស្តីអូនបាទខ្ញុំមកហើយសម្រាប់នឹងកំភៈបាទបងបាទច្បាស់ទាំងពីរអ្នកនៅបាទចាស់ច្បាស់ច្បាស់ចាស់មកនេះបងសង្ឃឹមថានឹងធ្វើបានល្អបាទអរគុណបាទអរគុណបាទអាចចាប់ផ្ដើមបាទបាទអរគុណជីវិតសែនសង្វេគផ្សាគូទឹកភ្នែកហូរជ្រែកវងភាក់ត្រាគ្មានអ្នកណាយល់ក្រៅពីជីវាថាបងជុកផ្សាសោកកាយ៉ាងណាហើយសំដីតែងដៀលបងទឹកអ៊ុតឈាមសុំចិត្តទ្រាំបៀមលាក់ទុំក្នុងអរាមិនតបមិនខឹងនឹងស្រស់ពងងីជូនពរជីវាដល់ភ្លឺដែលអូនបងតែដល់ពេលឥឡូវអរគុណពៅវាណោមឲ្យតែដួងចិត្តរឹតស្មុគស្មាញដងស្រាយមិនបានរឿងស្នេហ៍ក្បត់ហួសទៅក៏ឲ្យជ្រើក្នុងអវជ័យឋានខំបំភ្លេចឲ្យបានទុកថាជាសុបិនជាសុបិន
ិនបាទអរគុណអរគុណដល់សម្រាប់អ្នកគុំភៈអរគុណអូនសម្រាប់បត់ជាមួយមកបត់នេះសម្រាប់គុំភៈយើងមានកម្លាំងសម្លេងខ្លាំងល្អបាទគ្រាន់តែថាមនោសញ្ចេតនារបស់គុំភៈនៅរៀងរឹងបន្តិចនឹងឯងនៅក្នុងបត់ជាមួយមកបត់នេះសម្រាប់ធ្វើតបតការជើងរបស់យើងហៀងខ្សោយយើងគំភៈបន្តិចកំឡុងវិញហៀងខ្សោយយើងភែបន្តិចតែយើងមានអារម្មណ៍នៅក្នុងបទជាមួយបទនេះគាត់ថាដូចជារនឹកប្រូយើងរនឹកប្រូបន្តិចបើគំភៈគេច្បាស់នឹងហើយបើសម្រាប់សម្រាប់យើងហៀងរនឹកបន្តិចតែអ្នកទាំងពីរធ្វើបានល្អហើយសម្រាប់ថ្ងៃនេះភាពល្អនិងភាពខ្វះខាតសម្រាប់អ្នកទាំងពីរមានដូចគ្នាអរគុណបាទអរគុណបងអរគុណអរគុណចាសម្រាប់នឹងគំភៈបងកថាបទជំនាញរបស់បទហ្នឹងគឺមិនលើសសមត្ថភាពអ្នកទាំងពីរទេគឺស័ក្តិសមជាមួយនឹងសម្លេងរបស់អ្នកទាំងពីរចាអរគុណបងចាអរគុណអរគុណបងទាំងពីរដែលបានបញ្ចេញនៅចម្រៀងមកបទឲ្យពួកបងបានធ្វើការវិនិច្ឆ័យក្នុងការស្ដាប់អរគុណបងអរគុណបងទាំងពីរអរគុណបាទអរគុណគុណសម្រាប់បងមកយល់ឃើញថាអ្នកទាំងពីរបានខុសគ្នារួចស្រេចហើយទាំងកម្លាំងទាំងប្រភេទសម្លេងម្នាក់ទៅរៀងធ្ងន់ម្នាក់រៀងខ្សោយអញ្ចឹងទាំងពីរអ្នកហ្នឹងគឺខុសស្រេចហើយសម្លេងពីរអ្នកហ្នឹងបងចាប់អារម្មណ៍ទៅលើចំណុចមួយផ្សេងមួយទៀតគឺអ្នកទាំងពីរនៅក្នុងបទចម្រៀងមួយបទនេះដោយអត់សូវមានគេហៅថាការផ្សារភ្ជាប់ស៊ីចង្វាក់គ្នាគឺច្រៀងនៅបែងចែករៀងរៀងខ្លួននៅឡើយអត់ទាន់ចូលគ្នាបានន័យថាចម្រៀងមួយបទហ្នឹងអត់ផ្សារភ្ជាប់ជាចម្រៀងតែមួយបទទេស្ដាប់ទៅដូចជាពីរអ្នកច្រៀងចម្រៀងពីរផ្សេងអញ្ចឹងអត់សូវមានចំណុចដែរដោយថាបោះឲ្យគ្នាសហការស៊ីចង្វាក់គ្នាគឺស្ដាប់ទៅនៅមានភាពឯកឯករៀងរៀងខ្លួននៅឡើយអញ្ចឹងចំណុចនេះក៏ជាចំណុចសំខាន់ដែរនៅក្នុងបទចម្រៀងដែលច្រៀងជារួមគ្នាពីរនាក់ទាមទារឲ្យមានការស្វែងយល់ពីគ្នាផ្សារភ្ជាប់សម្លេងគ្នាទពក់ឲ្យគ្នាហុចឲ្យគ្នាបោះឲ្យគ្នាយ៉ាងម៉េចឲ្យស្ដាប់ទៅស៊ីចង្វាក់គ្នាអរគុណអរគុណបងអរគុណបងអរគុណដល់សម្រាប់នឹងគំភៈនៅពេលនេះជាពេលមួយដែលពួកបងទាំង4នាក់ត្រូវធ្វើការពិភាក្សាគ្នាផ្ដល់នូវលទ្ធផលមួយសម្រាប់អូនទាំងពីរអរគុណបងតបពីធ្វើការសម្រេចចិត្តក៏ដូចជាពិភាក្សាមូលមតិពីគណៈកម្មការទាំង4រូបផ្ដល់នូវលទ្ធផលមួយសម្រាប់អូនទាំងពីរបាទនៅពេលនេះយើងខ្ញុំទាំង4នាក់សូមចូលរួមសោកស្ដាយដល់អូនទាំងពីរផងអរគុណសម្រាប់ការចូលរួមអរគុណអូនគុណបងអរគុណបាទអរគុណបាទអរគុណពិតជាមិនបានសម្រេចមែនពួកគេត្រូវបញ្ចប់ត្រឹមនេះតែម្ដងពិតជាគួរឲ្យសោកស្ដាយបាទអរគុណអរគុណអរគុណការមកដល់កម្មវិធី Cambodian Idol រដូវកាលទី3អរគុណច្រើនអូនCambodian Idol រដូវកាលទី3វគ្គ Veteran ជុំទី2